សមរតការកំពពោះមនុស្សជាត្រូវតែសម្របខ្លួន នៅក្នុងអំឡុងកិច្ចប្រជុំគម្ពុវាន Planai Pola ដែលរៀបចំធ្វើឡើងនៅសារមន្ទីរប្រវត្តិសាស្ត្រធម្មជាតិនៅទីក្រុងប៉ារីប្រទេសបារាំងកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023អ្នកវិទ្យាសាស្ត្រដែលប្រជុំគ្នាមានគម្រិតបដិបដាម C-Thai វាបានរំលឹកអំពីសារៈសំខាន់នៃការสำรวจខ្លួនឱ្យបានឆាប់រហ័សនៅក្នុងទីក្រុងនេះនានាទៅតាមឆ្នេរប្រជុំនឹងការឡើងនៃគម្រិតទឹកសមុទ្រមានភាពជាចរន្តដែលគេយល់យ៉ាងច្បាស់អំពីការប្រែប្រួលអាកាសធាតុដោយជាឬលកំដៅឬផ្ជោះសង្គ្រី កីមិនតំផ្លេកពី PCREN និងដូមីហ្គូសដែលបានវាប្រហារចេញពីមហាសមុទ្រអាតឡង់តិកនៅលើឆ្នេញភ ieck ខាងលិចនិងភ ieck ពីយប់នៃប្រទេសបារាំងមុននឹងបន្តដំណើរគោចររបស់វាទៅក្នុងដីគោកហើយពីពេលនេះតទៅវាមានរឿងដែលត្រូវទៅទទួលស្គាល់និងប្រតិកម្មឲ្យបានលឿនគឺការរលាយដីកកនិងទឹកជន់ឡើងដល់សារទឹកសមុទ្រកណ្ដាលកម្ពុជា គេបានលើកថាជាមួយនឹងការប្រែប្រួលអាកាសធាតុដំបានពូនឹងការកម្ដៅលឿនជាផ្នែកផ្សេងៗនៅលើផែនដីសំណុំទឹកកកទាំងមូលនៃភពផែនដីក៏ឃើញមានផ្ទាំងទឹកកកលានានៃដំបានប្រជុំភ្នំអល់ក៏ដូចជាភ្នំនៅហិម៉ាឡាយានៅឆ្នាំ2019ពូវិមានការក럽រំដប់ជាន់ ឥឡូវតកកនេះលែងធ្វើមានគេលើកឡើងនិយាយទៀតហើយប៉ុន្តែសេចក្តីសន្និដ្ឋានគឺថាវាមានភាពបន្ទាន់នៅលើភពផែនដីរបស់យើង99.5%នៃទំហំតកកស្ថិតនៅតំបន់ពូលហើយព្រោះបីជាគេមិនអាចផ្ដោតជូននៅចង្វាក់ពិតប្រាកដនៃការរលាយដុំតកកនៅទ្វីបអង់តាក់ទិកនិងតំបន់គ្រូអេនឡែននេះពេលស្អប់ថ្ងៃនេះ កិច្ចការត្រូវទទួលស្គាល់ថាប្រសិនបើគ្មានការកាត់បន្ទោសស្មាមផ្ទះកញ្ចក់ដែលចារមហិមេតេនោះទឹកសមមត់នឹងការឡើងមួយម៉ែ២២នេះរហូតដល់ឆ្នាំ២១០០มันមានអ្វីភញផ្អើទេដែលការប្រកាសអសនជអតេបរមាអំពីសំណឹកឆេណេនិងគ្រោះថ្នាក់នៃរលកទឹកជំនន់ត្រូវបានលើកយកមកនិយាយនៅក្នុងកិច្ចប្រជុំវ៉ាន់ផ្លាណេផូឡាហើយដែលកិច្ចប្រជុំនេះបានប្រព្រឹត្តឡើងការពីចុងសប្តាហ៍មុននៅសារមន្ទីរប្រវត្តិសាស្ត្រធម្មជាតិនៅទីក្រុងប៉ារីប្រទេសបារាំងហើយអ្វីយើងមិនស្ដាប់ទូល để chọn thóp đằng hạ ấm, để lướt láng, đòi đẹp vị chia sẻ. ពកេប្រជុំនៅកម្ពុជាស៊ីថៃដែលជាកំណត់ប្រយោជន៍ផ្ដៅជាអន្តរជាតិបង្កើតឡើង៤ឆ្នាំមកហើយកម្ពុជានេះជួយឲ្យទីក្រុងតាមឆ្នេយអាចសម្រ aop ខ្លួនដែលទីក្រុងទាំងនេះកំពុងប្រជុំនឹងហានិភ័យលិចចូលទៅក្នុងសមុទ្របន្ទាប់មកទាមទារមនុស្ស1000រៀលអ្នកនៅទូទាំងពិភពលោកដែលគួរឲ្យប្រយោជន៍បារម្ភដែលពួកគេរស់នៅក្នុងតំបន់ដែលយ៉ាងហោចណាស់មាន ниво 10ម៉ែត្រនៅក្រោមកម្រិតទឹកសមុទ្រមានតឹកប្រាក់រហូតដល់14000ពាន់រៀលអឺរ៉ូគឺសម្រាប់ហេដ្ឋារចនាសម្ព័ន្ធតាមឆ្នេយនិងវិធាន ការស្រាវជ្រាវពីពេលនេះរហូតដល់ឆ្នាំ2100ប្រសិនបើគេខិតទៅជិតបន្តិចទៅមើលភូមិសាស្រ្តអឺរ៉ុបខាងជើងនឹងខូចខាតដែរបណ្ដាលមកពីទឹកសមុទ្រលិចពីពេលនេះរហូតដល់ឆ្នាំ2100 គេវាដំឡែកថាការខូចខារមានប្រមាណ31ពាន់លៀនដុល្លារហើយរំលឹកផងដែរថាប្រមាណពាក់កណ្ដាលនៃប្រជាជននៅយ៉ាងហើយណា50គីឡូម៉ែត្រពីឆ្នេរសូមឲ្យច្បាស់ថាការកសាងទំនប់ឬចាក់ខ្សាច់បំពេញគឺមានដំឡែកថ្លៃហើយมันបានយុផងបាតុភូនៃការឡើងកម្ពស់ទឹកសមុទ្រនិងបន្តរອບសតវតនិងរហូតដល់រອບសหัสវតខាងមុខគំ plext ធ្វើឲ្យប្រជាជនមានការតាំងចិត្តចូលរួមថែរក្សាបរិស្ថាន ហើយវាងាយស្រួលនិយាយជាងធ្វើសម្រាប់អ្នកដែលរស់នៅក្នុងតំបន់ផ្ទាល់